trời, nó cũng chơi đấy. Nước cầm ra vô rồi đòn đấy.
ទៅហើយគឺគេថាម្ដងណាអ្នកយើងអំទៅបុកគេដាក់កាយនេះចាំថាអង្គរក្រដាស់មកខ្ញុំទៅជួយក្រដាស់ខ្ញុំខ្លាញ់ចោលខ្ញុំថាបង្កប់នឹងថាបងប៉ុណ្ណឹងក្រដាស់ដាហ្នឹងបងប៉ុណ្ណឹងឲ្យទៅឡើងមកតាមចិត្តថនរបស់ស្អាតល្អណាស់ទីតែចាំយើងមកខំជួយខ្ញុំមកខ្ញុំទូសំណាងឆាប់និយាយខំគេនឹងគឺតាឡាយនេះតែមិនគួរដាក់ដើមហ្នឹងថាបើយើងយកត្រៃទៀតគេគិតថាយើងណាអត់ទេចង់អស់ចាប់ក្តាប់ថាតែខ្ញុំយកក្តាប់ហ្នឹងទៅអត់ទៅថាមកថាឯងនិយាយប្រកបណែវិញចង់ខ្ញុំតែខ្ញុំមិនសួរថាណា